ប៉ុន្តែបុគ្គលិកមួយប្រភេទទៀតគាត់មើលធ្វើការដើម្បីគោលដៅរបស់គាត់អញ្ចឹងបើសិនយើងសម្ភាសមនុស្សពីរនាក់ហ្នឹងសម្រាប់ខ្ញុំខ្ញុំយកបុគ្គលិកដែលមានគោលដៅតបិតតែគាត់ចេះកុំព្យូទ័រតិចជាងម្នាក់នេះក៏ដោយប៉ុន្តែខ្ញុំសង្កេតប្រើមនុស្សដែលមានគោលដៅកាលណាយើងមានបុគ្គលិកដែលមានគោលដៅគឺគាត់ធ្វើការបានល្អទោះបីគាត់ធ្វើការជាមួយយើងបានខ្លីបានរយៈពេលខ្លីក៏ប៉ុន្មានប៉ុន្តែ productivity គឺខុសគ្នាណាអញ្ចឹងបើសិនជាយើងចង់ជោគជ័យក្នុងអាជីពការងារគឺយើងត្រូវតែមានគោលដៅនឹងបាទព្រោះគោលដៅកាលណាយើងមានគោលដៅវាធ្វើឲ្យចរិតការគិតរបស់យើងក៏វាមានការផ្លាស់ប្ដូរដែរគឺយើងធ្វើការងារយើងចាប់រំគិតពីអារម្មណ៍និងដំណើរការរបស់ក្រុមការងារនឹងព្រោះយើងនឹងថាយើងមិនអាចជោគជ័យម្នាក់ឯងទេដើម្បីឲ្យយើងជោគជ័យតើតមានអ្នកដទៃគេទំនាក់ទំនងល្អជាមួយយើងដែរបាទហើយទី5បុគ្គលដែលជោគជ័យជាប្រភេទបុគ្គលដែលមានតែងតែរីរាយចំនួនរាយការណ៍ដែលឃើញអ្នកដទៃគេជោគជ័យគាត់ទៅចំណែនក៏រីរាយអបអរសាទរជាមួយនឹងអ្នកដទៃនោះអ្នកដែលជោគជ័យនោះចឹងពេលដែលគាត់អបអរសាទរជាមួយនឹងអ្នកដទៃដែលជោគជ័យអ្នកដទៃគេក៏សប្បាយចិត្តគេក៏មានចំណេះដឹងល្អជាមួយនឹងគាត់ឃើញទេពួកគាត់គិតថាខ្ញុំមិនមានអីត្រូវចំណែនអ្នកដទៃទេពីព្រោះខ្ញុំក៏មានគោលដៅរបស់ខ្ញុំដែរអ្នកដទៃគេមានគោលដៅរបស់គេគេសម្រេចបានគោលដៅរបស់គេរីឯខ្ញុំក៏មានគោលដៅរបស់ខ្ញុំដែរអញ្ចឹងខ្ញុំខំបន្តិចទៀតខ្ញុំក៏សម្រេចបានគោលដៅរបស់ខ្ញុំនឹងដែរណាអញ្ចឹងវារឿងពីរផ្សេងគ្នាយើងអត់មានត្រូវចំណែនជាមួយនឹងអ្នកដទៃទេទី6បុគ្គលដែលជោគជ័យបុគ្គលដែលមានគោលដៅគឺគេដឹងច្បាស់ថាដើម្បីឲ្យគោលដៅរបស់គេសម្រេចបានគឺពេលដែលគេធ្វើទៅគេអនុវត្តទៅគឺជាបំផុតរឿងកំហុសរឿងបរាជ័យជាងវិធីដើម្បីគេសម្រេចគោលដៅរបស់គេគឺជាបំផុតពីរឿងកំហុសហើយប៉ុន្តែពេលដែលខុសវាមានរឿងអីទៅចម្លែកទេគឺពេលដែលខុសគេដឹងថាបើសិនជាខ្ញុំខុសខ្ញុំត្រូវរៀនសូត្រពីកំហុសរបស់ខ្ញុំបណ្ដាបណ្ដារហូតដល់ខ្ញុំធ្វើម៉េចឲ្យតរដល់ខ្ញុំអាចសម្រេចគោលដៅនឹងបានអញ្ចឹងបុគ្គលដែលមានគោលដៅគឺពេលដែលគេធ្វើទៅបរាជ័យគឺគេអត់ខ្លាចជាមួយនឹងកំហុសគេខ្លាចជាមួយភាពបរាជ័យនេះគេតែងតែរីរាយនៅក្នុងការកែលម្អកែតម្រូវកំហុសដែលគេមានអញ្ចឹងគេអត់មានការគេចវេះគេអត់ខ្លាចកំហុសដែរណាចឹងពេលខុសគេអត់សូវមូម៉ៅគេអត់ត្រូវមូម៉ៅទេគឺគេទទួលខុសត្រូវរៀនសូត្រកែលម្អកំហុសហ្នឹងឲ្យប្រសើរនៅពេលក្រោយណាពេលនោះគឺគោលដៅរបស់គេហ្នឹងគឺសម្រេចបានហើយនិយាយដល់ថានៅលើពិភពលោកគឺមានបុគ្គលជាច្រើនដែលជោគជ័យនេះគឺគេរៀនសូត្រពីកំហុសហ្នឹងឯងបាទប៉ុន្តែពេលខ្លះយើងក៏ដឹងថាអ្នកដែលជោគជ័យគេរៀនសូត្រពីកំហុសដែរដោយយើងប្រើទូរស័ព្ទសពថ្ងៃហ្នឹងគេប្រើ iPhone 4 5 6 6 plus ឥឡូវចូល7ចូល8គេមាន version របស់គេអញ្ចឹងឯងប៉ុន្តែទីពិតហេតុនេះមិនជាគេមាន version បើសិនជា Microsoft ថា version ប្រហែលចុចអញ្ចឹងណាតែពិតគេចង់និយាយថាអា version ចាស់ពីមុននោះវាជាកំហុសដែលគេបានកែប្រែមក version ថ្មីនេះ iPhone 4 A7 វាចេញមកវាកាត់ចេញពីកំហុសអា6នោះបាទមានន័យថាអា6នោះគឺវាមិនទាន់ទំនើបគ្រប់គ្រាន់ទេដែលមនុស្សគេចង់បានទេអញ្ចឹងគេអាប់ដេតមានថាគេកែតម្រូវគេកែលម្អឲ្យវាប្រសើរជាងមុនអាហ្នឹងគេរៀនសូត្រពីកំហុសតាគេមិនដឹងថាអាធ្វើពីមុនហ្នឹងគឺគេគិតធ្វើគិតថាល្អហើយប៉ុណ្ណឹងកាលឆ្នាំ2016ហ្នឹងគឺប៉ុណ្ណឹងគឺល្អហើយតែចូលឆ្នាំ2017គេធ្វើរកអ្វីដែលថ្មីកែតម្រូវអាកំហុសដែលគេមានអាចារ្យហ្នឹង Galaxy Note 7គឺគេចេញមកមានកំហុសហ្នឹងអស់លុយរាប់ពាន់លានដុល្លារមក version មួយចំនួនហ្នឹងគឺឈប់ចេញតែម្ដងប៉ុន្តែអា Galaxy Note 8ដែលចេញមកនេះអា5 S8 Plus ឬក៏ឥឡូវអា Note 8ចេញមកទៀតនេះ Note 8ចេញមកគេកែតម្រូវពីកំហុសឆ្គងកាលពីអា Note 7ហេតុបើវាផ្ទុះមែនណាមិនបើវាផ្ទុះជុងគេរៀនសូត្រពីកំហុសនោះមកគេបង្កើតចេញជីគេរកគេយកពេលវេលាហ្នឹងគឺអភិវឌ្ឍដើម្បីទៅ Note 8តែម្ដងឥឡូវចេញអា Note 8មកហ្នឹងគឺយើងមិនទាន់ដឹងថាមានកំហុសអីទៀតទេប៉ុន្តែគេគិតថាវា excellent ហើយសម្រាប់ Samsung excellent មែនតើអានដើម្បីស្អីសម្រាប់ Samsung ហ្នឹងហើយយើងអ្នកប្រើក៏យើងគិតថាដើម្បីស្អីប៉ុន្តែឆ្នាំក្រោយគេនឹងរកឃើញចំណុចខុសមួយចំនួនទៀតដើម្បីអាប់ដេតទៅ Galaxy
note 9 note 10 ឃើញទេប៉ុន្តែយើងអត់ដឹងតែគេរកស៊ីជាមួយនឹងកំហុសគេបានលុយយ៉ាងច្រើនពីកំហុសឃើញទេហើយយើងអ្នកប្រាជ្ញយើងអត់ដឹងយើងអត់ដឹងអញ្ចឹងជីវិតយើងដូចគ្នាដែរការរកស៊ីការអភិវឌ្ឍជីវិតរបស់យើងត្រូវតែប្រសើរទៅគឺយើងកុំខ្លាចកំហុសបើបានខុសមួយគឺល្អបើខុសមួយវាធ្វើឲ្យយើងអាចអភិវឌ្ឍទៅរកចំណុចមួយដែលកាន់តែអស្ចារ្យអញ្ចឹងកាន់តែអស្ចារ្យបើយើងអត់សូវខុសពេកដូចណូគីហ្នឹងមិនមានកំហុសទេដល់ពេលមួយដួលហ្មងដល់សារអត់អត់ខុសហ្នឹងបាទបាទអត់មានខុសទេណូគីមិនអញ្ចឹងអត់មានកំហុសទេតែដល់ពេលមួយដួលហ្មងឃើញទេប៉ុន្តែអ្នកដែលគេកំហុសគេកែតម្រូវគេមើលទៅលើតម្រូវការពិភពលោកវាទៅដល់ណាគឺគេអាប់ដេតរហូតទៅជោគជ័យឥឡូវ Samsung នៅតែដើរតួនាទីបើលក់ទូរស័ព្ទដែលលក់ច្រើនជាងគេនេះគឺ Samsung ហ្នឹងបាទiPhone វាល្អវាថ្លៃប៉ុន្តែលើតម្លៃប្រហែលគ្នាណាប៉ុន្តែ iPhone នៅដើរតួលេខរៀងទី1បាទប៉ុន្តែគេតម្រូវការមើលគេប្រើប្រើច្រើនគឺនៅតែ Samsung ហ្នឹងណាគ្រប់ជើងនេះទៅវិញជន់អាប់ដេតទៅវិញទៅមកអាប់ដេតទៅវិញទៅមកកម្មវិធីអាប់ដេតគ្នាទៅវិញទៅមកលួចគ្នាទៅវិញទៅមកប៉ណ្ដឹងគ្នាទៅវិញទៅមកប៉ុន្តែអ្នកដែលជោគជ័យគឺក្រុមហ៊ុនទាំងពីរនោះប៉ណ្ដឹងគ្នាយើងនៅប្រើទាំងអស់ឃើញទេអូខេអញ្ចឹងអ្នកដែលជោគជ័យគេអត់ខ្លាចខុសទេបើគេខ្លាចខុសទេអញ្ចឹងគេសុខចិត្តកំហុសមួយគឺជាឱកាសគេជោគជ័យច្រើនទៅក្រោយទៀតគេសុខចិត្តប្រមូលមកអនុវិនប្រមូលអស់ខាតម្ដងក្រុមហ៊ុនគេមិនទាន់ដួលទេណាអាប់ដេតមកឥឡូវគេជោគជ័យទៀតពួកជីវិតរបស់យើងបងប្អូនកំហុសវាប្រៀបបានដូចជាដុំថ្មដែលយើងទៅជន់ពីលើឈ្មោះទៅរកភាពជោគជ័យរបស់យើងបងប្អូនមានគោលដៅបងប្អូនកុំខ្លាចខុសក្នុងការអនុវត្តគោលដៅវាមិនដែលល្អអត់ខ្ចោះទេហើយបើបងប្អូនចង់ឲ្យការអនុវត្តដើម្បីសម្រេចគោលដៅនៅក្នុងសម័យរបស់យើងវាត្រូវតែល្អអត់ខ្ចោះគោលដៅនឹងមិនសម្រេចបានទេខ្លួនយើងអត់អាចទៅមុខបានទេឃើញណាអញ្ចឹងយើងត្រូវតែប្រឈមថាអាពេលដែលខ្ញុំធ្វើទៅអាចនឹងមានកំហុសវាមិនល្អខ្ចោះតែពេលដែលមានកំហុសខ្ញុំទៅគិតថាតើខ្ញុំត្រូវដោះស្រាយវាដោយវិធីណារកដំណោះស្រាយទៅមុខទៀតឃើញណាយើងអត់ត្រូវជាប់គាំងទេត្រូវជាប់គាំងទេទី8បុគ្គលដែលជោគជ័យនៅពេលដែលគេមានគោលដៅគឺគេមើលមកខ្លួនឯងថាអូឥឡូវខ្ញុំមិនទាន់ជោគជ័យក៏ពិតមែនប៉ុន្តែអនាគតគោលដៅរបស់ខ្ញុំ5ឆ្នាំក្រោយខ្ញុំចង់ខ្លាយជាបុគ្គលដែលជោគជ័យជួនគេមើលទៅជីវិតរបស់គេមើលទៅអនាគតរបស់គេថាគោលដៅវាជារូបភាពថ្មីមួយជាសែលអ៊ីមេថ្មីមួយជាសែល motivation ថ្មីមួយដែលគេលើកចិត្តខ្លួនឯងថាអនាគត5ឆ្នាំក្រោយជីវិតខ្ញុំមិនទៅចេះឥឡូវខ្ញុំមិនទាន់ជោគជ័យមែនមិនទាន់អស់សង្ឃឹមហ្នឹងណាអញ្ចឹងគេបន្តនៃការអភិវឌ្ឍជីវិតរបស់គេទៅមុខទៀតហើយគេប្រកបដោយភាពរីករាយមានការពេញចិត្តជាមួយនឹងជីវិតខ្លួនឯងនៅពេលដែលគាត់មានការឲ្យតម្លៃខ្លួនឯងខ្ពស់ពេលដែលគាត់អនុវត្តការងារទៅគឺគាត់មានលទ្ធផលខ្ពស់ហ្នឹងណាដូចខ្ញុំបានជម្រាបជូនការពីមុនអញ្ចឹងជីវិតរបស់យើងវាមានដំណើរជារសញ៉ែមានន័យថាបុគ្គលដែលប្រាជ័យគាត់មានការឲ្យតម្លៃខ្លួនឯងទៀតនៅពេលដែលគាត់មិនសប្បាយចិត្តជាមួយនឹងជីវិតលទ្ធផលគាត់មកទៀតពេលដែលឃើញលទ្ធផលទៀតគាត់អស់សង្ឃឹមកាន់តែខ្លាំងអាលទ្ធផលជីវិតរបស់គាត់មកកាន់តែទៀតទៀតណាពេលឃើញលទ្ធផលកាន់តែទៀតកាន់តែអស់សង្ឃឹមកាន់តែអស់សង្ឃឹមលទ្ធផលកាន់តែទៀតណាអញ្ចឹងយូរយូរទៅគឺប្រាជ័យទៅប្រាជ័យទៅប៉ុន្តែបុគ្គលដែលជោគជ័យគឺជំហានទី1គឺគេមានការពេញចិត្តជាមួយនឹងជីវិតពេលដែលគេមានការសប្បាយចិត្តជាមួយនឹងជីវិតពេលនោះគេធ្វើការងារលັດគេធ្វើការងារទៅក៏គេខួរក្បាលគេ refresh ខួរក្បាលគេ relax គេគិតបែបវិជ្ជមានបែបមានសង្ឃឹមអញ្ចឹងគេធ្វើការងារទៅក៏មានលទ្ធផលល្អពេលដែលគេមានលទ្ធផលល្អធ្វើគេកាន់តែមានសង្ឃឹមពេលគេកាន់តែមានសង្ឃឹមលទ្ធផលកាន់តែល្អណាអញ្ចឹងគឺវាមានលក្ខណៈវាលក្ខណៈអញ្ចឹងហើយអញ្ចឹងបើសិនជាយើងមិនទាន់មានលទ្ធផលច្រើនជំហានទី1យើងត្រូវមានការពេញចិត្តជាមួយនឹងខ្លួនឯងសិនបាទមានការគ្រប់ជាមួយខ្លួនឯងមានការឲ្យតម្លៃខ្លួនឯងខ្ពស់ចិនគឺខ្ពស់សិនអញ្ចឹងហើយបាទខ្ញុំជម្រាបជូនថាអា self motivation វាសំខាន់ការដែលយើងពេញចិត្តស្រឡាញ់ខ្លួនឯងចូលចិត្តខ្លួនឯងមានសង្ឃឹមចំពោះជីវិតវាសំខាន់ណាហើយបើវាប់ឡើងក៏ឃើញ Facebook ពាក្យមកឃ្លាចេញមកគឺអត់មានសង្ឃឹមហ្មងបាទដល់វាចេញមកអញ្ចឹងដូចប្រវាក់នឹងជីវិតនឹងទៅណា
អ្នកខ្លះ add friend មកខ្ញុំខ្ញុំអត់ confirm ទេខ្ញុំអត់ confirm ទេហេតុអីសម្រាប់តប add គាត់នៅឃើញឈ្មោះ Facebook នៅលើលោកនេះមានតែអូនខ្ញុំអត់ confirm ទេហើយមួយទៀតបុរសកំសត់នៅលើលោកគាត់ឃើញឈ្មោះ Facebook ខ្ញុំអត់ confirm ហ្មងខ្ញុំនិយាយមែនបើចង់ confirm ដូរ profile Facebook នឹងចេញព្រោះជីវិតយើងវាអត់ត្រូវចំទេវាត្រូវចេញមកថាបុរសជាក្តីសង្ឃឹមហេចេះទៅអូ confirm មកខ្ញុំអញ្ចឹងណាអាគាត់ឈ្មោះ profile Facebook រកឈ្មោះឲ្យវាវិជ្ជមានវាអត់ហ្នឹងមិនអញ្ចឹងហើយ Facebook យើងមើលរាល់ថ្ងៃហើយបើបើកឡើងអាវិជ្ជមានបើកឡើងអាវិជ្ជមានអញ្ចឹងចិត្តយើងយើងអត់សប្បាយចិត្តរីករាយជាមួយជីវិតទេហើយលទ្ធផលដឹកនាំជីវិតទៅអត់ដល់ជាប់ជោគជ័យទេអត់ជោគជ័យទេធ្វើអីក៏ដោយមិនការសរសើរក៏ដោយចង់រកស៊ីអីក៏វាអត់រីកចម្រើនដែរយល់ទេណាអញ្ចឹងចឹងហើយបានបើយើងមិនជឿខ្លួនឯងទីមួយជឿលោកសិនឲ្យលោកស្រោចទឹកសិនពេលលោកស្រោចទឹកទៅអត់ឲ្យខ្ញុំនិយាយមែនអត់និយាយលេងបើយើងមានជំនឿខ្សោយយើងជឿអរូបីខ្លះតើឲ្យលោកស្រោចទឹកទៅធ្វើយើងមានជំនឿខ្លាំងជាងមុនបន្តិចអញ្ចឹងណាយូរទៅយើងមានជំនឿមមហើយប៉ុន្តែក៏គ្រោះថ្នាក់ដែរប៉ះគ្រូទីគ្រូទីថាបងឯងនេះចង្រៃហ៎បាទអូបាក់ទឹកចិត្តកាន់តែខ្លាំងហ្មងអញ្ចឹងណាតែគ្រូទីកម្រមានគ្រូទីណាស់ថាអញ្ចឹងយល់ទេអញ្ចឹងយើងរៀនធ្វើខ្លួនឯងបែបវិជ្ជមានស្រឡាញ់ខ្លួនឯងចូលចិត្តខ្លួនឯងមានការឲ្យតម្លៃខ្លួនឯងខ្ពស់ជាងមុនពេលនៅគោដៅគឺវាជារឿងដែលងាយស្រួលជាងជាឆ្ងល់ហេតុទេគោដៅយើងសរសេរទៅវាមិនសម្រេចបានវាជាឧបសគ្គគោដៅវាដោយសារចរិតយើងនឹងវាមិនមែនឬគោដៅបបាក់សម្រេចទេប៉ុន្តែអាចរិតដែលយើងអនុវត្តនៅក្នុងគោដៅសប្តាហ៍នេះគឺវាមិនទាន់ត្រឹមត្រូវគេថា it is not the right character យល់ទេអញ្ចឹងតោះយើងមានចរិតលក្ខណៈមួយដែលត្រឹមត្រូវទើបគោដៅរបស់យើងនឹងគឺងាយសម្រេចបានវាមានដំណើរយ៉ាងបាទហើយឬក៏អញ្ចឹងបាទទី8បុគ្គលជោគជ័យអ្នកដែលមានគោលដៅគេដឹងច្បាស់ថាដើម្បីឲ្យគោលដៅខ្ញុំសម្រេចបានខ្ញុំត្រូវធ្វើវាដោយខ្លួនឯងចឹងពេលគាត់បរាជ័យគាត់ទទួលខុសត្រូវគាត់មិនបុគ្គលជោគជ័យគេមិនសូវចំណាយពេលវេលាបន្ទោសអ្នកដទៃបន្ទោសសង្គមបន្ទោសនរនេះបន្ទោសនរនោះទេអ្នកផឹកកាហ្វេមាន2ក្រុមមួយអ្នកផឹកកាហ្វេរអ៊ូមួយអ្នកផឹកកាហ្វេគិតរស៊ីអ្នកផឹកកាហ្វេនៅតាមចំផ្លូវមួយចំនួនជុំគ្នារអ៊ូបាទរអ៊ូរឿងសង្គមរអ៊ូរឿងនេះរអ៊ូរឿងនោះខ្លះខ្លះមកព្រឹកដល់ម៉ោងបណ្ដប់ដល់មានបានអីជីវិតរអ៊ូយល់ទេអ៊ូរឿងសង្គមឬនយោបាយបាទរឿងនេះរឿងចេះរឿងចោះប៉ុន្តែមានអ្នកផឹកកាហ្វេមួយក្រុមទៀតគឺគេផឹករឿងប្រោះបដូរគំនិតរឿងរ៉ូស៊ីធ្វើម៉េចឲ្យវារីកចម្រើនអានោះចុងចឹងខុសគ្នាលទ្ធផលចេញមកខុសគ្នាហ្មងហើយខ្ញុំឃើញអ្នកផឹកកាហ្វេល្អហ្នឹង10ឆ្នាំនៅតែល្អហ្នឹងនៅកន្លែងហ្នឹងគឺផឹកកាហ្វេគាត់នៅតែកន្លែងហ្នឹងអត់មានទៅណាទេបងប្អូនជឿតាតាខ្លះគាត់ផឹកកាហ្វេអត់ទៅណាទេអត់ដូរហាងកាហ្វេ10ឆ្នាំនៅកន្លែងហ្នឹងខ្ញុំសាសជួបនៅម្ដុំនៅម្ដុំមួយកន្លែងព្រំពេញ Tower នោះគឺមានហាងកាហ្វេមួយក៏មិនឥឡូវថ្ងៃហ្នឹងនៅមានហ្នឹងគូគេរៀបតតក់វិលវឹងហ្មងគឺសុទ្ធតែអ្នកទៅពិសាកាហ្វេហ្មងអត់ស្រូវមានមនុស្សស្រីអីទៅញ៉ាំបាយអីទេអីសុទ្ធតែចិត្តសិតចាស់ចាស់ប្រុសប្រុសហើយពីជនគឺជំនាន់មុនគឺទាញមកកសែតចេញមកហ្មងជំនាន់មុនមាន Facebook កសែតមកនៅលើតក់និយាយហ្នឹងអញ10ឆ្នាំក្រោយនៅតែឃើញតាហ្នឹងអង្គុយនឹងនឹងដែរហើយនិយាយរឿងដែរអានិយាយរឿងថ្មីគាត់ណាព័ត៌មានថ្មីគាត់ណានិយាយរឿងដដែលសាច់រឿងដដែលអញ្ចឹងជីវិតយើងបើយើងបរាជ័យយើងមិនព្រមយកពេលវេលាទៅទទួលខុសត្រូវផ្លាស់ប្ដូរជីវិតយើងឲ្យល្អប្រសើររៀនសូត្រអ្វីដែលថ្មីថ្មីយើងរវល់តែល្អបន្ទោសអ្នកដទៃអាចជួយឲ្យយើងរីកចម្រើនបានទេអញ្ចឹងវិធីគឺយើងត្រូវទទួលខុសត្រូវហើយយើងធ្វើវាទៅបាទហើយកុំ stress គ្មាននរណាម្នាក់មិនធ្លាប់បរាជ័យទេបាទទី9ចរិតលក្ខណៈទី9របស់បុគ្គលជោគជ័យគឺត្រង់ថាបុគ្គលជោគជ័យគឺគេមានចរិតតស៊ូអត់ធន់ស្វិតស្វាញក្រៃណានណាចរិតលក្ខណៈមួយនេះបងប្អូនតស៊ូអង្គាមួយណាក៏ដោយបងប្អូនតស៊ូអ្នកមានបងប្អូនតស៊ូឆេមពៀនណាក៏ដោយ
cứ kê ra bóng bốn đôi kia thay bởi trong chút chơi mà này ớt đê à rừng ca to su sốt xoay cái này nữa không dự vấn bởi kê trong rô xì mũi cứ kê khám xa mãi uống cứ kê rô xì cứ kê lúc kê đau tư lưu trong đó chừng bỏ ớt tên hát kê thua tựa bán rạch bởi kê thua bán rạch kê thơ thua tiết chấm náy bê lê thua tiết bố ở bây để kê chóng ở bây chứ cô đau bởi kê chúng nè để chúc chơi kia mà này prap tha pe na để kia tới bỏ bằng đi Jesus nè để chúc chơi su bóng pe na mà anh bỏ bằng không biết thế à pe na bỏ bằng thật thưa tôi chúc chơi Thomas Edison cứ quát trên đại bạc cán phù lương bom mòn à đa món cứ Thomas Edison nhớ nè quát thưa prap chơi quát thưa prap chơi quát thưa lâu kia su quát tha pe na này bỏ bằng cú đây prap chơi chờ nông nơi để thưa tiền có thằng trong mình khu đấy còn là việc trong thua với tờ phử là hốt đã tìm mà mơ nón cầm hót quát mà mơ nón à tìm mà mơ bạn phử chứ bạn chưa phở bạn phở phù bồng mòn từ sáng ngày đến sáng ao còn thông bài đi dần bộ quát bao băng trong tìm một buồn pon đó cùng bộ đôi ca dầm buồn quát ắt chúc chế nè bộ quát bao băng trong bèm bộ pram pon đó ắt chúc chế và ta chỉ rắc ra bao nẹt để chúc chế không rương ấy muối cứ kế thừa rương nứng cứ kê nứng mình bỏ bằng mà được xem những video chun cà phê muốn chúng ta ở để dương chi diếm dương châu chết cướp quán sảnh cướp quán to su cướp quán ở đại bà chơi mà cà phê xong riêng nát thì đâm muối xong thọc vẹp chân cà riêng nát thì đâm muối xong khơi nhà riêng mình ấy riêng một cái mới đi tình nương đấy có tam thằng lành gì trong lành gì nhé hãy sai chim dương cho nó nút giáp mình tiền dương câu này trái kê câu này rich cả ôm ai trong pin này tiếp kê câu sáng để riêng được cái gì còn đây dây song tông một cái này hỏi thế cùng chưa luôn cái này để sang để riêng mình nhé để sao stray mình nhé mình xây mình nhé kê sáng là nè chưa sức để bỏ kê ở kê rư hãy dương lên từ mất kẹt này dương chứ bà cho nó xây ra bót ạc ra cha lấy trong chư bà nhà nhá bà ra chơi, nhá bà ra chơi là hốt. Là hốt đó chọc bắt đúc bà ra chơi nó không nè. Bà chẳng có ổn sẵn khâm, phụ mạng chẳng có ổn sẵn khâm. Bởi tay mất phép bọc chẳng mùi chung nướng kia chạp ra ấm bọc bó này, bắt đúc hay đó. Bà tại chẳng mau phụng bình speak của bệnh mau phụng bình cho nó score na kia tại máu đâm bay kê đá nó nghe thông bách máu đang này cả chẳng nó không thua cao luôn chạ mà không thua cao, không riêng sốt tệ tơ cái tiết tệ tơ là hốt đó chân nam tí buôn chân nam khỏi ớ sừng khâm là hốt kê ở đây anh dây xa đập hiếp thăm mấy kê đại phèo tầm mấy kê nơi rõ án bán mà tay kê mà ai giả lành dưỡng tí kê phép dưỡng rốt sắp đo tại chống chi diêm tiết à chân nam tí buôn và trong chân nam tí buôn kê bàn xa đập hiếp thả kê có sẵn lành dưỡng này ai phi lại làm gì ghê kìa nhớ cái này chẳng có chân năm tí buôn để mất phép bọc châm kê bỏ bòn rồi hả chân năm tí buôn buôn chân năm khai mò kê có ca bà đầy bạch và tác châm chân dây thá châm chục chây dữ lấy chân ca to su cứ ọ bố bê nó cứ thả bất nơi bọc nơi cứ khơi thá múc kê mò ọt mê khơi khu múc khu nơi bà chí đấy ở mê này và cứ khơi như múc kê mò chẳng chỉ riêng là thầy cứ xuất xoay cái này là cái tham ách thắt ra giống khăn dây chất xa mò như tôi mục tiết nè buôn chân em bảo bảo ơn mà nương mua chúng luôn kia bỏ bóng bố mạng cho bỏ bóng ai nữa tại sao tiết chân em thì buôn bạn chụp chảy nè đọc buôn chân em cao và anh đang thầy kê đẹp ca mùi nẹp xây hải và đọc chân em cao một tiết kê hai trong nhằm phi giả và chẳng cứ chỉ vật dương nơi đại chụp chê đại hình chắc nghe chẳng mình trong như thế bởi sân dương khoa ca to su thua ấy có ớt chụp chê này hơi bởi dương mi ca to su thua ấy có đại bà chê này đại bà chê ca sắc xa phía xa ông lê riêng mình chê su mà riêng là chụp có mấy đồng lờ phía xa chân thay bà ba mơ dương su vượt cục còn dương riêng mình chê là xa dương khoa ca to su hình chắc riêng chân chỉ cỡ cỡ ô sợi kia đây ni hao ma ô nhẹ nhàng ô tập xây
บ่บ่าบ่บ่าแต่บ่สู้ក្មេងได้เช็ดชั้นให้เกถ้าอดบ่บ่าพอสู้ក្មេងเรียนในศาลาตอนฮอศาลาอีจังนะสู้อูนนะอยู่17ឆ្នាំสู้อูนទៅໃສຈັນບໍ່ບາອັດອັດບາພໍພວກគាត់ຕໍາລອບໄວ້ລະງ່າຍຢູ່ເດີ້ວ່າຈຳມາໃຫ້ສຕອດອາໃຫ້ແມ່ນອີ່ບາແດ່ຖ້າເຈືອງຮຽນດະບົງເຈືອງສູ້ໄວ້ບໍ່ຕ້ອງຄົບເນາະຕ້ອງສູ້ບໍ່ຕ້ອງຄົບສູ້ໃຫ້ຄົບເຈືອງຈົກໃຈອັນບາແດ່ໃຫ້ເບາະຈົ່ງເຈື້ອງລື່ນໃຫຍ່ຫນ່ວຍຈົນບໍ່ເທດນັ້ນឲ្យບານຊາດເດີ້ເຈ້ໃຫ້ອັດບໍ່ບາແດ່ພິສາອີ່ກະດ້ອຍເຈືອງນິໄຍຫນ່ວຍຈິດດາມອັດມີບໍ່ບາແດ່ບໍ່ຈຶ່ງກະຕະບໍ່ບານຕິ່ງນະຮຽນໃຫຍ່ຢູ່ເດີ້ເຈ້ໃຫ້អត់មានប្រមាណទេអូយេស៊ូយេស៊ូដឹកកូនសិស្សរបស់សូក្រាតសួរទៅសូក្រាតចឹងកូនសិស្សរបស់សូក្រាតសួរថាលោកគ្រូតើអ្វីជាអាថ៌កំបាំងនៃជោគជ័យលោកគ្រូជួយប្រាប់ខ្ញុំផងអ្វីជាអាថ៌កំបាំងជោគជ័យណាសូក្រាតថាបងឯងចង់ដឹងមែនទេអូលោកគ្រូខ្ញុំចង់ដឹងជួយប្រាប់អញ្ចឹងស្អែកបងឯងជួបគ្រូនៅមាត់ទន្លេមាត់ស្ទឹងក្រោយណាព្រលឹមឡើងកូនសិស្សសក្រាតទៅចាំសក្រាតហ្មងនៅមាត់ស្ទឹងហ្នឹងបាទពេលដល់ស្ទឹងសក្រាតទៅដល់ក៏ដឹកដៃកូនសិស្សប្រគាត់ចុះទៅកាត់ស្ទឹងហ្នឹងឆ្លងកាត់ស្ទឹងចុះទៅជ្រៅទៅជ្រៅទៅជ្រៅទៅរហូតដល់ទឹកត្រឹមកកូនសិស្សគាត់ហ្នឹងអញ្ចឹងសក្រាតគាត់ក៏យកដៃចាប់កញ្ចឹងកកូនសិស្សហ្នឹងគឺជំមុជក្នុងទឹកហ្មងជំមុជគាត់ចាប់ប្រាំរើថាសក្រាតរុញទៀតរើទៀតរុញទៀតលោហតរើរិះខោះពេលនឹងសក្រាតថាຕົកទីទៀតអាចឆ្លោះចុះគាត់ក៏បធូរដៃមកពេលបធូរដៃមកក៏លូតលើទឹកមកមកបាទពេលគាត់ដកដង្ហើមស្រួលបួលហើយសក្រាតសួរថាតើអ្នកឯងពេលណាឯងនៅក្នុងទឹកអ្មាញ់មិញណាឯងចង់បានអីជាងគេអ្វីណាឯងចង់បានបំផុតពេលណាឯងនៅក្នុងទឹកមិញគាត់ថាខ្ញុំចង់បានខ្ចូលដកដង្ហើមខ្លាំងបំផុតមិញមិញណាគាត់ថានេះគឺឆ្លើយមួយសំណួរដែលបងឯងបានសួរកាលពីម្សិលមិញថាអ្វីជាអាថ៌កំបាំងនៃជោគជ័យជោគជ័យវាអត់មានអាថ៌កំបាំងទេបើសិនជាណែស្រីឃ្លានចង់ជោគជ័យដោយការណែចង់ដកដង្ហើមមិញមិញជោគជ័យអត់មានឧបសគ្គហើយជោគជ័យអត់មានអាថ៌កំបាំងទេរាល់ជោគជ័យទាំងឡាយអត់មានអាថ៌កំបាំងទេអត់ណែមានអាថ៌កំបាំងគាត់បុគ្គលឯគេជោគជ័យគឺគេស៊ូគេមានការស្វត់ស្វាញក្រានីលជាងយើងតែប៉ុណ្្នឹងហើយហើយយើងមិនសូវស៊ូយើងចង់ជោគជ័យដូចគេអញ្ចឹងតែប៉ុណ្្នឹងហើយក្រៅនោះយើងស៊ូយើងក្រៅនោះយើងរៀនចែកទេសផ្សេងៗតែការតស៊ូវាជាចំណុចគោលដែលធ្វើយើងជោគជ័យធ្វើយើងជោគជ័យអត់មាននៅលើលោកនៅលើលោកយើងនេះគ្មានអ្នកណាម្នាក់សរសេរអំពីអត្តកម្មាំងនេះជោគជ័យអត់មានទេវាគាត់ជាពាក្យប៉ុន្តែទេពិតគឺវាកាត់ចេញពីការតស៊ូនិងគោដៅដែលគេចង់បានគេមានគោដៅហើយគេមានការតស៊ូគឺគេសម្រេចបានអានោះជាអាថ៌កំបាំងបាទឬសុភមង្គលដែលខ្លះមានអារម្មណ៍ថាលួយលូតបបាបង្កើតសុភមង្គលគ្រួសារប្រិយប្រពន្ធគ្រួសារប្រពន្ធកូនណាបបាណាចង់ស្វែងយល់អំពីអាថ៌កំបាំងអ្វីជាអាថ៌កំបាំងថាអាថ៌កំបាំងវាអត់មានទេប៉ុន្តែកថាដែលធ្វើគេចុះសម្រុងគេរស់នៅមួយគ្នាបានដោយសារគេរស់នៅប្រកបដោយគោដៅហើយគេមានការតស៊ូអំណត់អត់ធន់ជាមួយគ្នាហើយបើយើងចង់រៀបការជាមួយស្វាមីម្នាក់ដែលគាត់ល្អខ្ចោះមកធ្វើយើងសុខចិត្តអស់មួយជីវិតគិតខុសហើយមិនមែនគេគិតខុសទេយើងនឹងគិតខុសពីជីវិតថាជីវិតគឺវាមានឧបសគ្គវាមានបញ្ហាដូចគ្នាតែសំខាន់ការតស៊ូនិងការអត់ធន់ដូចនិស្សិតខ្ញុំទាំងអស់មុនពេលដែលគាត់មកខ្ញុំសុភាគាត់3ចំណុចគាត់ឯងចង់រៀននៅទីនេះមិនមែនមានលុយរៀនឪពុកម្ដាយជូនមកបង់លុយបងរៀនបានទេបាទត្រូវមាន3ចំណុចទី1ត្រូវតែជាយុវជនដែលមានឆន្ទៈចង់ជោគជ័យចង់រៀនមហាវិទ្យាល័យនេះហ្នឹងបងមានឆន្ទៈចង់ជោគជ័យមានគោលដៅនៅថ្ងៃអនាគតបងមិនតន់ច្បាស់ឬទៅសេគោលដៅយ៉ាងម៉េចមិនបាច់ភ័យទេគ្រូមកបរៀនទី2ត្រូវមានការតស៊ូអត់ធន់ស្វិតស្វាញក្រាញ់នីលត្រូវមានអាចិតហ្នឹងអាចិតអញ្ចឹងជាស្រេចទៅមានអញ្ចឹងហើយបើគ្មានការតស៊ូអត់ធន់សុតស្វាញ់ក្រានីនេះទេមើលបែកក្រោនមកជាមនុស្សមិនតស៊ូទេគឺខ្ញុំមិនយកទេអត់ឲ្យរៀនទី3ទៅជាអត់ឃ្លានស៊ូទ្រាំជាមួយនឹងភាពអត់ឃ្លានក្នុងជីវិតណាអញ្ចឹងនិស្សិតមាន3ចំណុចហ្នឹង
rương lôi băng xà lan bạch bạch phay thì trong miền cao như ở phứ vô bạc khai bì nó một băng cả bàn này và tại bờ miền lôi băng bòn miền nó còn bàn riêng này bộ riêng đấy còn mình chung chơi đây và cũng có bạn giấy này có bạn giấy này mình đừng hãy trong khơi là tập hóa cứ mình trong bởi vì trong này miền pê với lý chết bên đây tay dương với ớt pê này chứ dương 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 ớt pê đấy dương mưa từ lên là nát đây con miền cho nó bấy nữa cứ bộ bắc tức cứ nghi chung chơi hãy mình bà ba đây chân chụp chơi với anh mình ăn cầm bằng bạn phố bông bông khơi nhưng bông khơi nhờ min nẹ min khá bông bông sạp con cùi bắt cà phê mà con dây cho như lắng con mến chát ấy chân dương đi bông bông sẽ kết á sẽ kết phơi tức con mến chát chân dương đi có thể trong đây trong khăn đại dương mà bạn đang cứ con su chân dương và khi mà mất phép khi mà đại con nó mà hai lần cà phê màu châu sọc máy đi có mình cầm hôn con buôn phạm không có riêng bán đã bay thân này có ở đây mẹ ca ba riêng giả là riêng đi đi kia đi mà hai trở lại thì để sao con cầm bìa con không mê chứ con cắt bẹt buôn này nè và tại bởi thay rương su trom rương xoát xoay phép xoát xoay cái này nếu cho mươi những phép ọt clean không chỉ vất con chạy con cầm bìa tí bí bộ con su trom cho mươi những cái mẹ nghe chê bà mát cả tiên bì nè thấy cứ có chấp hà năng mà chẳng á có su trò mà phải su nó chỉ vật cứ không biết ông bà xã chỉ vật còn chứ mà thôi con business của con chả ăn hay ớt bà ra chơi đi bà con phải giờ thuốc con mi à mi à rụ bà con mi rụ con tui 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 chứ thuốc á à cà đá ba chọc cái đá chứ, con đó, ta lấy cái đồ thì chỉ plastic chứ. À, nó cứ cốt nó hay cốt nè nom mau bị cốt do mau bị Việt Nam cốt thưa nè, nhớ. Hay cốt thưa tam thì không ai, cốt lấy miếng dưa chén nè, cốt cốt cải bẹt buồn nè. Bản chân cốt, tại cốt oxy tam thì không ai mau, bữa ta cốt côn cùng biển, cốt oxy tam thì không ai mau, nhớ. Chân cứ ca to su, chỉ vật bọc cốt, chân cứ sông mây đã lan cong cốt có miền lan. Còn nơi trong bình thường mấy con mình cả ra lan một con mùi được lại ai dù khỏi ai dù được khỏi chứ lan con đùm đùm nó đập hiu nó cứ con mình đôi chỉ xam xe dập cường xam xe dập cường đập hiu tại con mình đập hiu rong ấy còn đập hiu VIP nữa còn cơ môn tê xò con mình cơ môn tê xò mùi tiệt nữa chẳng cứ dây mới con su con nữa cứ con mình ở trong đó những khăn này tìm mũi cứ còn trong rơ xí mình cố đại cho bà lót hay con mình ca to su mà đây con không hình mình ca to su ra chơi cứ ăn miếng này, ra chơi muối, rosy muối xay tiệt. Tết chỉ biết có từ một là hồn nhá. Và tết miếng cục rương này, con rosy tặng ót đang là chung chơi tặng ót này. Và tết đứng là su trom cho muối nâng ca sập rạch ban là được phò trong cõi. Cô đại trong cõi cứ còn su nè. Và anh đang hay để cho mình chấp một cô để chung chơi cái miệt âm thanh. Anh cốt bỏ kế, cứ kế tay tay mình cái đây dừng khấm. Kế ai cục rương anh cốt bỏ kế bàn. Hay cái chưa chết thằng anh cốt bỏ kế nâng mình phết lo và sai chiếm bạch bản. Nếu bây giờ mấy chú chạy bằng mình hãy để thua kia mấy cái to xù. Hãy cô đã chia ảnh ác cút. Đại con mình ở rõm thà. Pram chân em cao chú vật bậc chân mình tên chồng. Nú chia ảnh ác cút đại con mình ở rõm thà. Ảnh ác cút bậc con mình tên chồng. Con ai cực cơ ảnh ác cút bậc con mà. Ở lớp chân cơ mến, ở lớp chân mình tên chúc chơi mến. Bạn ta pram chân em cao cô đã đi chơi cô đã bậc chân. Chân mình tên chồng. Chân mình khai chơi chồng. Chúng ta hết phát ổn là chắc lẽ nào tặng ổn để thua cô đáy được bảo bố côn mà nè ai xa rạch bán chục chê cứ được sao chắc lẽ nào phải dường bởi sân dương dây bị cô đáy bởi thay bởi sân dương khoa ca to su dương mà nước miên cầm nên áo với chung miên dương cho chết chẳng này kê cho chết dô bê bởi liên dây đáy mẹ đợt tây dương mình cất cú bì à nạ cốt chân dây bị cô đáy ọt mệt sân vì ọt mệt sân rạp dương hay bảo bố tài án dập hư ca cầm nót cô đáy ấy xinh xinh chứ cứ vì ọt mệt sân chúng nhập hiện tìm mối giờ riêng trong chợ đặc lệ nào bây giờ nó cứ ở vì bàn là ọt bọn ôn mình là ọt cho tiền đạo đang thực kê được trong cứ dương mình là ọt trong mùa rơi về rồi đi và ta được trong nhập riêng chưa nhỉ một cơ là chung chơi kê minh chợ đặc lệ nè không chậm nóng đọc đang kê minh lệ nè tràn chiên à lệ nè bà chơi đúng không minh là chung chơi tràn chiên lệ nè bài bà chơi tại một cơ là bà chơi còn minh chợ đặc lệ nè bài bà chơi tràn à chung chơi vì minh tách chắc là bài liên như thế cứ bà chơi rồi.